រាជស្ដេចសំដេចឯកឧត្តមហ៊ុនសែនអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ផ្លូវជាតិលេខ3ភ្នំពេញ-កំពតកំណាត់ផ្លូវជាតិលេខ3ភ្នំពេញ-កំពតប្រវែង134គីឡូម៉ែត្រនិងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃពុធទី2ខែមីនាឆ្នាំ2022ស្អែកនេះហើយពិធីដាក់ឲ្យប្រើប្រាស់នៅសមិទ្ធផលដែលមានសារៈប្រយោជន៍សម្រាប់ជាតិនិងប្រជាជនកម្ពុជានេះ នឹងធ្វើឡើងក្រៅមធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចនាយជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកវ៉ាងវិនធានអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាកំណត់ផ្លូវជាតិលេខ3គឺជាខ្សែផ្លូវដ៏សំខាន់មួយសម្រាប់ការធ្វើដំណើករបស់ប្រជាពលរដ្ឋនឹងការដឹកជញ្ជូនទំនិញរវាងរាជធានីភ្នំពេញទៅខេត្តកំពតកែបនិងឆ្លុះទៅកាន់ខេត្តប្រសัยនុខផងដែរ ម <imitation> <imitation> ួយផ្នែកនៃកំណត់ផ្លូវនេះក៏បានបំរើដល់ការធ្វើដំណើរនិងការដឹកជញ្ជូនទំនិញនៅក្នុងខេត្តកណ្ដាលកំពង់ស្ពឺនិងតាកែវផងដែរក្រៅរបបប្រឡាយពុះសាសកំណត់ផ្លូវជាលេខ3ក៏ដូចជាកំណត់ផ្លូវដទៃទៀតផងដែរមានស្ថានភាពលម្អយ៉ាងខ្លាំងសម្រាប់ការធ្វើដំណើរក្រោមគោលនយោបាយកំណត់អាទិភាពសម្រាប់ការសាងសង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវនឹងស្ពានដើម្បីរួមចំណៃរញការអភិវឌ្ឍជាតិនោះ រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្តេចឯកឧត្តមហ៊ុនសែនជាប្រមុខក៏បានកែលម្អផ្លូវជាតិលេខ3នេះជាបន្តបន្តលោកទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលប្រធានក្រសួងសាធារណការនិងដឹកជញ្ជូនបានលើកថាកំណត់ផ្លូវជាតិលេខ3ពីចំចៅទៅដល់ក្រុងកំពតត្រូវបានស្តារម្ដងរួចមកហើយនៅឆ្នាំ2008 2011ប៉ុន្តែដោយសង្កេតឃើញថាកំណើនចរាចរណ៍មានការកើនឡើងគួរឲ្យកត់សម្គាល់ រាជរដ្ឋាភិបាលបានសម្រេចអនុញ្ញាតឲ្យធ្វើការពង្រីកកំណត់ផ្លូវនេះចាប់ពីចំចៅដបបៃគុកប្រវែង70គីឡូម៉ែត្រជា4កន្លងនិងកំណត់ផ្លូវ២បៃគុកដល់ក្រុងកំពតប្រវែង65គីឡូម៉ែត្រជា2កន្លងដោយការបេតុងកៅស៊ូអាសេឡើងវិញកំណត់ផ្លូវនេះឆ្លងកាត់រេគធនីភ្នំពេញប្រវែង12គីឡូម៉ែត្រខេត្តកណ្ដាលប្រវែង11គីឡូម៉ែត្រខេត្តកំពង់ស្ពឺប្រវែង30គីឡូម៉ែត្រខេត្តតាកែវប្រវែង30គីឡូម៉ែត្រនិងខេត្តកំពតប្រវែង51គីឡូម៉ែត្រ គំណាត់ផ្លូវនេះបានសាងសង់ស្ពានចំនួន11កន្លែងប្រវែងសរុប443ម៉ែត្រតរទៅទាំង12ម៉ែត្រនិងពង្រីកស្ពានចាស់2កន្លែងប្រវែងសរុប30ម៉ែត្រគំណាត់ផ្លូវនេះត្រូវបានសាងសង់លូជ្រុងចំនួន34កន្លែងលូមູ່ចំនួន177កន្លែងលូដាក់តាមប្រឡាយសងខាងចំនួន271កន្លែងក្នុងការបំពែកបរិការផ្លូវថ្នល់រួមមានផ្លាកសញ្ញាចរាចរណ៍កំនុចចរាចរណ៍បង្គោលគីឡូម៉ែត្រនិងបង្គោលសុវត្ថិភាព ក្រុមទាំងមានបំពែកកាមេរ៉ាចាប់ល្បឿនអាចរល័តចំនួន10កន្លែងនិងសាងសង់ទ្វានថ្មជើងរំលងផ្លូវចំនួន2កន្លែងផងដែរលោកទេសរដ្ឋមន្ត្រីសុនចាន់ថលបានឲ្យដឹងទៀតថាកំណត់ផ្លូវជាតិលេខ3ភ្នំពេញកំបោតនេះអនុវត្តសាងសង់ដោយក្រុមហ៊ុនសាជីវកម្មស្ピតនិងថ្នល់ចិន CBC និងត្រួតពិនិត្យបច្ចេកទេសដោយក្រុមហ៊ុនទីប្រកសាបច្ចេកទេសខ្វាំងចៅវ៉ាន់អាន ប្រើប្រាស់រយៈពេសាំងសងចំនួន34ខែគិតចាប់ពីអំឡុងខែតុលាឆ្នាំ2018ដល់អំឡុងខែកក្កដាឆ្នាំ2021ការសងសងគណាត់ផ្លូវនេះបានចំណាយថະបិការសរុបប្រមាណជាង215លានដុល្លារสหรัฐអាមេរិកដែលជាហេរញ្ញវត្ថុសម្បត្តិញ្ញិរដ្ឋអធិបាជាជនរួមជាមួយនឹងថະបិការបដិភិយរបស់រដ្ឋអធិបាជាកម្ពុជាសម្រាប់ការដោះស្រាយផលប៉ះពាល់ការបោះសម្អាតក្របមីនយុទ្ធភណ្ឌមិនទាន់ផ្ទុះនិងពនអាករផ្សេងៗ លោកទេសរដ្ឋមន្ត្រីបានគូបញ្ជាក់ថាកំណត់ផ្លូវជាតិលេខ3ភ្នំពេញកំពតគឺជាផ្លូវខ្សែនៃពෞសេតិកិច្ចនិងទេសចរណ៍ដ៏មានសារៈសំខាន់របស់កម្ពុជាឆ្លងកាត់រាជធានីខេត្តចំនួន5រួមមានរាជធានីភ្នំពេញខេត្តកណ្ដាលខេត្តកំពង់ស្ពឺខេត្តតាកែវកំពតនិងតបភ្ជាប់ទៅកាន់កំពង់ផែសមុទ្រអន្តរជាតិខេត្តប្រសัยអនុតាមរយៈកំណត់ផ្លូវជាតិលេខ3កំពតវារិញជាប់ទៅផ្លូវជាតិលេខ4ព្រៃនប់និងតបភ្ជាប់ទៅច្រកព្រំដែនកម្ពុជាថៃខេត្តកោះកុង តាមផ្លូវជាតិលេខ4និងផ្លូវជាតិលេខ48លោកទេសរដ្ឋមន្ត្រីបានបញ្ជាក់យ៉ាងដូចនេះកំណត់ផ្លូវនេះបាននឹងកំពុងដើរទៅនីតិយ៉ាងសំខាន់ក្នុងការលើកកម្ពស់ប្រសិទ្ធភាពនៃការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋជាពិសេសការធ្វើដំណើរកសាន្តទៅកាន់ខេត្តកំពតនិងខេត្តកែបដែលជាខេត្តកលដៅទេសចរដ៏សំខាន់សម្បូរដោយធនធានទេសភាពធម្មជាតិមានតំបន់ចរឡងភ្នំនិងតំបន់ឆ្នេរដ៏ស្រស់ត្រកាលដែលអាចទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិ មិនតែប៉ុណ្ណោះកម្រិតខ្សែផ្លូវនេះមានភៀបរងមុំធំទូលាយដែលសម្រួលដល់ការដឹកតំនិញគ្រប់ប្រភេទទាំងកានទីផ្សារក្នុងស្រុកនិងទីផ្សារអន្តរជាតិព្រមទាំងបញ្ជាបានការកកស្ទះនៅតាមបណ្ដាផ្លូវជាតិលេខ4បានមួយកម្រិតថែមទៀតផងដែរបើតាមលោកតេសរដ្ឋមន្ត្រីសុនចាន់ថុលកម្រិតផ្លូវជាតិលេខ3ក៏ជាផ្នែកមួយនៃច្រករបៀងបែកខាងត្បូងតាមមាត់សមុទ្រនៃមហាអនុតំបន់មេគង្គតភ្ជាប់ផ្លូវអាស៊ាន হাইway លេខ123 ពីប្រទេសថៃមកប្រទេសកម្ពុជាតាមរយៈផ្លូវជាតិលេខ48ហើយឆ្លងកាត់ផ្លូវជាតិលេខ4ត្រង់ចំការលួងផ្លូវជាតិលេខ3ត្រង់ចំណុចផ្លូវប umbai វេរិញនិងបន្តទៅប្រទេសវៀតណាមតាមរយៈផ្លូវជាតិលេខ33កាត់តាមកំពង់ត្រាចចេញទៅច្រកព្រំដែនកម្ពុជាវៀតណាមប្រជាការកំពូតសាសៀហាទៀងដែលនឹងជួយជំរុញកម្ពស់សេដ្ឋកិច្ចនៃធុម្មពាណិជ្ជកម្មទេសចររវាងកម្ពុជាជាមួយប្រទេសជិតខាងសម្រាប់លោកទេសរដ្ឋមន្ត្រីសុនចន្ទថុល គំណាត់ផ្លូវជាលេខ3គឺជាសមិទ្ធផលមួយក្នុងចំណោមសមិទ្ធផលជាច្រើនដែលបាននឹងគំពងផ្ដោតអត្ថប្រយោជន៍យ៉ាងច្រើនលើលប់ដល់ប្រជាពលរដ្ឋនៅទូទាំងប្រទេសការជញ្ជិញពីការដឹកនាំប្រកបដោយកិត្តិបណ្ឌិតទឹកចិត្តស្នេហាជាតិមាតុភូមិនិងប្រជាជនដ៏មុមមត់និងបញ្ញាញាណដ៏ឆ្លៀវវៃរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដែលជាបៃដាស្ថាបនិកនិងជានិមិត្តរូបនៃសុកសន្តិភាពលោកទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលក៏បានឆ្លៀតគូររំលឹកផងដែរថា ដំណោះស្រាយសន្តិភាពដែលកម្ពុជាបានមកពេលបច្ចុប្បន្ននេះគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ដែលมันអាចកាត់ផ្លៃបានដែលបានផ្ដល់ឱកាសឲ្យកម្ពុជាមានការអភិវឌ្ឍដូចចម្រើនលើគ្រប់វិស័យនិងប្រជាជនគ្រប់រូបមានមុខរបរមានការងារធ្វើមានប្រាក់ចំណូលមានជីវភាពរស់នៅប្រសើរជាងមុននិងរស់នៅដោយគ្មានការភ័យខ្លាចមានសុខមាលភាពពេញលេញមានសិទ្ធិសេរីភាពបូរណភាពនិងអាចធ្វើដំណើរឬទៅកម្សាន្តទៅតាមទីតាំងកណ្តាលចិត្តឆ្ងាយណាក៏ដោយដោយសេរី